share រំលែកទុកដល់ក្រៀមក្រំម្នាក់មួយសម្រាប់កម្លាំងជួរមុខមួយរូបដែលបានបាត់បង់ជីវិតនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូបានទាក់ដៃចង្កូតគ្នាខណៈដែលកម្លាំងជួរមុខបាទ911មួយរូបនេះបាទជាកម្លាំងដែលដឹកទ័ពទៅជួរមុខផ្ទាល់ហើយនឹងដឹកសម្ភារៈប្រើប្រាស់ក៏ដូចជាដឹកគ្រឿងឧបភោគផ្សេងផ្សេងបាទទៅជួរមុខទៅមកទៅមកគឺដឹកជញ្ជូនរហូតតែម្ដងបាទគាត់ធ្វើការងារសកម្មមែនទែនដែលបានបំពេញបេសកកម្មបានយ៉ាងល្អប៉ុន្តែជាអកុសលដែលនឹកស្មានមិនដល់ថាក្នុងមួយរំពេចភ្នែកខណៈដែលគាត់បានមកលេងក្រុមគ្រួសាររបស់គាត់ហើយទើបតែធ្វើដំណើរមកភ្នំពេញហ្នឹងបាទចេញពីព្រំដែនមកប្រហែលជាបាន2ទៅ3ថ្ងៃជាអកុសលត្រូវជួបគ្រោះថ្នាក់ចរាចរណ៍បាទតាក់ដៃចង្កូតម៉ូតូដូចគ្នាបណ្ដាឲ្យបាទបរោះម្នាក់ដែលជាកំកងកម្លាំង911បាទត្រូវបានដួលបោកទៅនឹងខ្នល់បណ្ដាឲ្យស្លាប់បាត់បង់ជីវិតភ្លាមៗនៅចំណុចទីតាំងកន្លែងកាត់ហេតុដែលស្ថិតនៅតាមបណ្ដោយផ្លូវបាទកប់ស្រូវបេតុងចូលទៅក្នុងបន្តិចបាទក្នុងសង្កាត់តាពាំងកសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅវេលាម៉ោង7ជាងយប់បាទត្រូវនៅថ្ងៃទី24ខែឧសភាឆ្នាំ2026នេះបាទយើងពិតជាមានការសោកស្ដាយខ្លាំងមែនទែនបងប្អូនអើយបាទមិនគួរណាបាទកម្លាំងជួរមុខយើងមួយរូបដែលជាកម្លាំងពិសេសបាទកងកម្លាំងពិសេសកម្លាំង911បាទដែលគាត់បានធ្វើការងារសកម្មមែនទែនក្នុងការដឹកទ័ពជួរមុខទៅវិញទៅមកបាទហើយគាត់គឺជាមនុស្សដែលស្លូតបូតបំផុតមិនសូវចេះក្នុងការនិយាយច្រើនទេបាទប៉ុន្តែធ្វើការងារច្រើនជាងនៅក្នុងការនិយាយតែជាអកុសលអីបងប្អូនអើយបាទគាត់ត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតក្នុងមួយរំពេចភ្នែកកម្លាំង911នេះដែលមានឈ្មោះផុនចន្រិទ្ធបាទមានអាយុទៅតាម27ទៅ28ឆ្នាំប៉ុណ្ណោះបាទមិនទាន់មានគ្រួសារទេគឺមានន័យថាមិនទាន់មានប្រពន្ធទេបងប្អូនបាទគាត់នៅកំឡោះបាទប៉ុន្តែសោកស្ដាយខ្លាំងមែនទែនដែលគាត់ត្រូវបានបាទស្លាប់បាត់បង់ជីវិតទៅហើយដោយសារតែករណីជួបគ្រោះថ្នាក់ចរាចរណ៍នេះបាទទៅតែមកពីព្រំដែនទៅតែ2 3ថ្ងៃទេបាទមិនគួរណាបាទគាត់មកជួបរឿងសួយដល់ថ្នាក់នេះបាទបណ្ដាឲ្យបាទស្លាប់ភ្លាមៗនៅចំណុចទីតាំងកន្លែងកាត់ហេតុហើយនៅវេលាម៉ោង7យប់ជាងនឹងគឺបន្ទាប់ពីគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍ហើយគឺបាទបងប្អូនប្រជាប្រដ្ឋក៏ដូចជាសមត្ថកិច្ចមូលដ្ឋានឲ្យព្យាយាមតាក់ទងបាទរកក្រុមការងារគាត់ក៏ដូចជាអ្នកដែលស្គាល់គាត់អត់ទាន់ឃើញតតែម៉ោង9ជាងទើបតែតាក់ទងបានហើយក្រុមការងារគាត់បាទគឺកងកម្លាំងពិសេស911នឹងទើបតែដឹងរឿងហើយ9ជាងនឹងទើបបានធ្វើដំណើរមកដើម្បីធ្វើការបាទឲ្យធុកបាទនៅសពរបស់ជនរងគ្រោះមួយរូបខាងលើដែលជាកងកម្លាំង911នឹងបាទដើម្បីហៅគាត់បាទក៏ដូចជាហៅព្រលឹងគាត់ឲ្យត្រឡប់ទៅផ្ទះរបស់គាត់នៅស្រុកកំណើតរបស់គាត់វិញដើម្បីបាទទៅធ្វើបុណ្យតាមប្រពៃណីបាទអ្វីដែលកាន់តែក្តុកក្តួលនៅពេលដែលក្រុមគ្រួសាររបស់គាត់បានដឹងដំណឹងហើយគឺថាគាត់តក់ស្លុតខ្លាំងមែនទែនបាទគាត់រៀបចំបំរុងមកយកសាកសពនេះទាំងយប់ហើយតែដោយសារតែមេគាត់បាទគឺកងកម្លាំង911ហ្នឹងបាទមេរបស់បរោះនេះផ្ទាល់តែម្ដងគាត់បញ្ជាក់ទៅក្រុមគ្រួសាររបស់គាត់ថាមិនបាច់ក្នុងការធ្វើដំណើរមកយកសាកសពទេគឺទុកឲ្យគាត់នឹងក្រុមការងារបាទកងកម្លាំង911ហ្នឹងបាទរៀបចំដើម្បីដឹកជញ្ជូននៅសាកសពជនរងគ្រោះបាទម្នាក់នេះដឹកយកទៅស្រុកកំណើតជូនតាមម្ដងដើម្បីឲ្យក្រុមគ្រួសាររបស់គាត់នឹងធ្វើបុណ្យតាមប្រពៃណីអញ្ចឹងបានថាបងប្អូនហើយបាទគឺសូមធ្វើដំណើរតាមដងវិថីក៏ដូចជាបាទផ្លូវជាតិនានាឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទកុំប្រញាប់ឬក៏លឿនហួសហេតុពេកព្រោះករណីគ្រោះថ្នាក់ចរាចរណ៍បាទកើតឡើងយើងមិនអាចមើលឃើញក៏ដូចជាមិនអាចដឹងមុនទេតែកាលណាតែមានប៉ះពាឬបុកគ្នាហើយគឺសង្ឃឹមតិចណាស់ក្នុងការនៅជីវិតបងប្អូនបាទជាពិសេសក្នុងការបើកបរលឿនៗនឹងតែម្ដងមិនថាម៉ូតូឬឡានទេអញ្ចឹងបងប្អូនទាំងអស់គ្នាសូមបើកបរឲ្យមានការគោរពច្បាប់ចរាចរណ៍ហើយគោរពលបឿនអីកុំលឿនពេកបាទតែកាលណាតែយើងលឿនពេកនៅក្នុងការដែលមានឧបសគ្គណាមួយគឺយើងចាប់ហ្វ្រាំងមិនទាន់អាចនឹងបាទបុកគ្នាឬមួយក៏ប៉ះគ្នាឬមួយក៏អាចល្អិលដួលដល់ខ្លួនឯងក៏ថាបានអញ្ចឹងជាពិសេសគឺគោរពជីវិតអ្នកដទៃក៏ដូចជាគោរពនៅជីវិតខ្លួនឯងផងដែរបាទហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះមានតែសូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសាច់ញាតិបាទដែលបានបាត់បង់សមាជិកមួយរូប ដែលគឺជាធនធានមនុស្សដ៏ល្អទៀតមានន័យថាគាត់គឺជាវរភាពមួយរូបអ្នកជួរមុខផងដែរបាទដឹកសម្ភារៈក៏ដូចជាដឹកនៅតបផ្សេងផ្សេងដើម្បីរុញទៅខាងព្រំដែននេះបាទឥឡូវក៏ត្រូវបានស្លាប់បាត់បង់ជីវិតទៅហើយឥឡូវយើងមានតែបាទទុកឲ្យក្រុមគ្រួសាររបស់គាត់ដើម្បីយកសពទៅធ្វើបុណ្យតាមប្រពៃណីផងដែរបាទសូមអរគុណ នេះឃើញធុកហើយបងប្អូននេះធុកបាទធុកដែលក្រុមការងាររបស់គាត់អត់ធុកបាទនេះហៅព្រលឹងរបស់គាត់បាទឲ្យទៅធ្វើបន់នៅស្រុកកណ្ដាលរបស់គាត់នៅអដងបងប្អូនណាសិតតែអត់ធុកបងប្អូនឃើញច្រើនអាស័យហ្នឹងសិតក្រុមការងារអត់ទាំងអស់បាទហើយគាត់ជាមនុស្សល្អមែនតើមនុស្សអាសាមនុស្សធ្វើការបាទខំប្រឹងការងារហើយគាត់នៅក្មេងខ្ចីមែនតើ27 28ឆ្នាំឥឡូវត្រូវបានស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយបងប្អូនបាទឃើញធុកហើយបាទនៅហុចផ្សាយប៉ុណ្ណឹងបងប្អូនប្រុសខ្ញុំសូមទៅកាន់សុគតិភពចុះបាទបើជឿក្រោយមិនមានមែនកុំឲ្យមានអាយុខ្លីបែបនេះបាទពិតជាស្ដាយបាទនៅធនធានមនុស្សដែលល្អបែបនេះណាបាទតែគាត់ជាមនុស្សដឹកបាទនៅកងទ័ពទៅជួរមុខហើយថែមទាំងដឹកគ្រឿងឧបភោគទៅជួរមុខទៀតបាទដែលដឹកទ័ពយើងនឹងទៅជួរមុខនឹងគាត់ជាអ្នកដឹកចុះដឹកឡើងហើយគាត់ទុំត្រឡប់មកប្រហែលជា2 3ថ្ងៃឯងស្លុតចិត្តខ្លាំងណាស់បងប្អូនអើយបាត់បង់មនុស្សដែលត្រូវការបំផុតបងប្អូនចាំបាច់បំផុតដែលគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតដោយសារតែបានជួបនឹងគ្រោះថ្នាក់ចរាចរណ៍ម៉ូតូបានតាក់ដៃចកោតជាមួយម៉ូតូរបស់គាត់ហ្នឹងម្ដងឲ្យបោកនឹងធ្ងល់ណាបងប្អូនបាទគាត់ជាអ្នកធ្វើការបាទមួយរូបដែលល្អបំផុតតែគាត់ជាក្រុមការងារជាមួយនឹង911ហើយគាត់បាទជាអ្នកដឹកទ័ពទៅជួរមុខទៀតបងប្អូនអើយបាទដឹកទ័ពទៅជួរមុខហើយក៏គាត់ជាអ្នកដឹកគ្រឿងឧបភោគទៅជួរមុខទៀតបងប្អូនប្រុសម្នាក់ដែលគាត់ឈ្មោះផុនចន្ទរិទ្ធអាយុ27 28ឆ្នាំនេះឥឡូវនេះពធបងប្អូនគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយយើងឃើញថាក្រុមការងារគាត់ជាបងប្អូនប្រជាពលរដ្ឋគាត់បាទពិតជាតក់ស្លុតយ៉ាងខ្លាំងមែនទែននៅហេតុការណ៍ដ៏គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់បណ្ដាលឲ្យបុរសម្នាក់ត្រូវបានស្លាប់បាត់បង់អាយុជីវិតភ្លាមៗនៅទីតាំងកន្លែងកើតហេតុនេះជាឈាមបងប្អូនបាទជាឈាមបាទឈាមនៅចំណុចដែលគាត់គ្រោះថ្នាក់ចរាចរណ៍នេះដែលបងសមត្ថកិច្ចធ្វើការគូសបាទវាសនេះបងប្អូនឃើញហើយនេះហើយផ្លូវនេះផ្លូវកំពុងតែធ្វើផ្លូវបងប្អូនដល់ពេលអញ្ចឹងធ្វើឲ្យបាទមានការធ្វើដំណើររៀងពិបាកបន្តិចបាទហើយហេតុការណ៍នេះគឺកើតឡើងនៅតាមបណ្ដោយផ្លូវកប់ស្រូវបាទក្នុងទឹកដីសង្កាត់បាទតពាំងអាសាំងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផ្ទាល់តែម្ដងចិត្តនៅសិទ្ធសាបឹងបៃតងផ្ទាល់តែម្ដងបាទទីតាំងនេះបាទដែលហេតុការណ៍នេះគឺកើតឡើងតាំងពីវេលាម៉ោង7ជាងបងប្អូនបាទ7ជាងរហូតមកដល់ឥឡូវនេះគឺទើបតាក់តងក្រុមការងារគាត់បានបាទ9ជាងបាទដែលទើបគាត់នឹងដឹងហ្នឹងឥឡូវក្រុមការងារគាត់9 11គឺបាទចុះមកដល់ទីតាំងកន្លែងកើតហេតុហើយទីទៀតសពនឹងដឹកបាទយកទៅធ្វើបន់តាមប្រពៃណីនៅឯស្រុកកណ្ណើតបាទដងបងប្អូនដងហើយសាច់នេះក្រុមគ្រួសារគាត់ដឹងហើយមុននឹងសាច់នេះក្រុមគ្រួសារគាត់រមមកហើយប៉ុន្តែបងប្រុសដែលជាមេគាត់នឹងគាត់ថាមិនបាច់មកទេព្រោះទីទៀតដឹកសពគាត់ទៅហើយឥឡូវយើងរងចាំសមត្ថកិច្ចកសលវិច័យចង់មកដល់ទីតាំងកន្លែងកើតហេតុគឺធ្វើការកសលវិច័យសិននិងធ្វើការកំណត់ហេតុរួចបានបកគលឲ្យសាច់នេះក៏ដូចក្រុមការងារគាត់ដឹកយកទៅធ្វើបន់តាមប្រពៃណីនៅស្រុកកណ្ដាលហើយបងប្អូនបាទបងប្អូននេះឃើញធុកហើយបងប្អូននេះធុកបាទធុកដែលក្រុមការងាររបស់គាត់អត់ធុកបាទនេះហៅព្រលឹងរបស់គាត់បាទឲ្យទៅធ្វើបន់នៅស្រុកកណ្ដាលរបស់គាត់នៅអដងបងប្អូនណាសិតតែអត់ធុកបងប្អូនឃើញច្រើនអាស័យហ្នឹងសិតក្រុមការងារអត់ទាំងអស់បាទហើយគាត់ជាមនុស្សល្អមែនតើមនុស្សអាសាមនុស្សធ្វើការបាទខំប្រឹងការងារហើយគាត់នៅក្មេងខ្ចីមែនតើ27 28ឆ្នាំឥឡូវត្រូវបានស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយបងប្អូនបាទឃើញធុកហើយបាទនៅហុចផ្សាយប៉ុណ្ណឹងបងប្អូនប្រុសខ្ញុំសូមទៅកាន់សុគតិភពចុះបាទបើជឿក្រោយមិនមានមែនកុំឲ្យមានអាយុខ្លីបែបនេះបាទពិតជាស្ដាយបាទនៅធនធានមនុស្សដែលល្អបែបនេះណាបាទតែគាត់ជាមនុស្សដឹកបាទនៅកងទ័ពទៅជួរមុខហើយថែមទាំងដឹកគ្រឿងឧបភោគទៅជួរមុខទៀតបាទដែលដឹកទ័ពយើងនឹងទៅជួរមុខនឹងគាត់ជាអ្នកដឹកចុះដឹកឡើងហើយគាត់ទុំត្រឡប់មកប្រហែលជា2 3ថ្ងៃឯងទៅលេងក្រុមគ្រួសារគាត់នឹងត្រឡប់មកដល់ភ្នំពេញបាទផ្លូវកប់ស្រូវចូលពីផ្លូវកប់ស្រូវមកខាងក្នុងហ្នឹងទៅចិត្តនឹងផ្សារបឹងបៃតងឥឡូវគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយឥឡូវបងប្អូនចង់ដឹងព័ត៌មានលម្អិតយ៉ាងណាមកតាមដានជាកិច្ចសម្ភាសជាមួយនឹងបាទបងប្រុសដែលជាមេរបស់គាត់ទាំងអស់គ្នាចង់សពគាត់យកទៅណាវិញបងសពគាត់នេះដឹកយកទៅទៅផ្ទះរបស់គាត់តែម្ដងនៅដងហ្មងណាដងដងនៅភូមិថ្មសភូមិភ្នំបាតស្រុកដងខេត្តពោធិ៍ហើយគាត់ចេញពីធ្វើការឬក៏ចេញពីណាលោកពូនិយាយរួមគាត់នេះគាត់ទៅផ្ទះអូគាត់រៀបចំទៅផ្ទះគាត់ទៅផ្ទះហើយត្រឡប់មកវិញអូចុះពីផ្ទះត្រឡប់មកវិញមកដល់កន្លែងផ្លូវក្នុងនេះគាត់ជួបនេះបញ្ហានោះហើយបាទអូហើយពីណាតាក់តងបានដឹងពូនេះមានទាហានខ្ញុំម្នាក់ឲ្យខ្ញុំដឹងការពិតករណីចរាចរណ៍ឬថាមក7ជាង តែខ្ញុំដឹងនោះដឹងទងម៉ោង9ជាងហើយ អូតាំងយូរដែរហើយ យូរហើយតែដឹងមិញមិញហ្នឹង អូមានន័យថាយើងរកសាច់ញាតិឲ្យជាក្រុមការងារយើងអត់ដឹងហើយតាំងម៉ោង7ជាង ណាដល់ម៉ោង7ជាងដល់ម៉ោង9ជាងបានមានទាហានម្នាក់ទេរាយការណ៍ខ្ញុំ បាទបាទ ហើយខ្ញុំក៏រាយការណ៍មេហើយសុំយោបល់មេយកឡានពេទ្យចុះមកដឹក អូអញ្ចឹងឡានពេទ្យខាង នេះរបស់ខ្ញុំរបស់ខ្ញុំបាទ អូអញ្ចឹង តែថាវាមានការយឺតយ៉ាវនេះមិនបានដឹកទៅភ្លាមភ្លាមដោយសារសមត្ថកិច្ចចាំធ្វើកំណត់ហេតុ បាទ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  ក៏ថារបស់យើងចឹងបាននៅចាំនេះ ទឹកសបច្ច័យសិនបាទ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  ចឹងនៅវាឆ្ងាយនេះក៏1ម៉ោងនេះគេចាំនេះ តោះឥឡូវចាំសមត្ថកិច្ចសបច្ច័យ សិននឹងបានគេប្រកួតសពរបស់យើង បាទ ចឹងមាននៅយូរអញ្ចឹង អូហើយលោកពូមានបានតាក់តងទៅក្រុមគ្រួសារ សាគ្រួសារសពបានដឹងអស់ហើយរួចរាល់ហើយគេធ្វើរោងធ្វើអីដាក់មីក្រូចាំហើយ អូគាត់ទទួលយកបានណា ណាខ្ញុំអត់ឲ្យមកទេបើគាត់មកខ្ញុំទៅវាគ្រៀងណែណាទេ ចង់ឲ្យមកឡើងលោកគេបេចូល បាទបាទអញ្ចឹងឲ្យយើងដឹកគេឲ្យតម្រង់ទៅ បាទគូបាទបាទបាទ គេមកទៅដល់ហ្នឹងខ្ញុំឲ្យទៅវិញ អូគេចេញមកទៅទៅវិញថាត្រូវយើងដឹកសព យើងដឹកទៅហើយមកទៅអីហ្នឹង គាត់ជាមនុស្សយ៉ាងម៉េចដែរលោកពូល្អ និយាយរំគាត់ល្អបាទមិនសូវចេះនិយាយទេ សូវចេះនិយាយទេគាត់អាយុប៉ុន្មានលោកពូ សូម27 28 អូអាយុ27 28ឈ្មោះអីដែរពូ អផុនចន្ទរិទ្ធ ចន្ទរិទ្ធអូហើយគាត់មានប្រពន្ធមានគ្រួសារកូន អត់មានទេ នៅកំឡោះហ្មង កំឡោះបាទ អូ ហើយគាត់ការងារគាត់គាត់អ្នកដឹកជូនសម្ភារៈនិងកម្លាំងទៅជួរមុខ អូជាអ្នកដឹកជូនសម្ភារៈទៅជួរមុខទៀត មើលសម្ភារៈរបស់គាត់ដែលនៅក្នុងកាបូបហ្នឹងសិតតែយន្តសិតតែខ្សែកមានរូបព្រះទាំងអស់ដើម្បីការពារខ្លួន បាទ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  គាត់នេះមិនទេចឹងបាទក្មេងនេះល្អ ល្អមែនតើអ្នក បាទអត់ទៅចេះនិយាយទេបរិភោគកម្លាំងទ័ពអីទៅមុខ បរិភោគអីទៅជួរមុខទៀត បងនេះគេធ្វើចំកម្មវិធីនៅផ្ទះ ទុំបាន គេរៀបហើយ រៀបហើយណា ម៉ែឪគេរៀបចំរោងអីមីក្រូអស់ហើយ បានខែ3ថ្ងៃលោកពូអញ្ចឹង បាទចាំមកអត់2 3ថ្ងៃ 2 3ថ្ងៃហ្នឹងគាត់ដឹកទៅមកទៅមក ទៅមករហូតបាទ អូបងប្អូននេះគាត់ល្អមែនទែនដឹកខាងគ្រឿងបរិភោគក៏ដូចជាគ្រឿងដែលទៅជួរមុខតែម្ដងបងប្អូនបាទកម្លាំងទ័ពគ្រឿងអីចឹងទៅឥឡូវគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតហើយបាទទៅជួរមុខជួរអីហ្នឹងអូរន្ធត់ខ្លាំងមែនទែនបងប្អូនបាទខ្ញុំជាសោកស្ដាយមែនទែនបាទនៅបងប្រុសបាទដែលឈ្មោះហ៊ុនចន្ទរិទ្ធអាយុ27 28ឆ្នាំបាទឥឡូវត្រូវបានស្លាប់បាត់បង់អាយុជីវិតហើយបាទហើយគាត់បាទជាក្រុមការងារជាមួយនឹងបងប្រុសបាទ911ហើយក៏គាត់ជាអ្នកដឹកសបាអត់ដឹកកម្លាំងទ័ពអធិស្ឋានបាទដឹកកម្លាំងទ័ពហើយនឹងឧបភោគបរិភោគអីចឹងទៅទៅជួរមុខតែឥឡូវមកជួបរឿងអកុសលត្រូវបានស្លាប់បាត់បង់អាយុជីវិតបាទបាទឥឡូវយើងថាបាទមិនដឹងថាតែមកប្រពន្ធភ្នែកទេបាទចុះចុះអ្នកបកមាននៅអត់ ទៅអត់បានកិច្ចចាប់បានដែរ នៅប៉ោះហើយទៅប៉ោះ អូយកទៅប៉ោះណាពូណាអូយកទៅប៉ោះហើយបាទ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  យើង តាមមើលពេទ្យខ្ញុំមើលទៅជឿនគឺវាបាក់ក បាទបាក់ក បាក់កជឿអត់ជួននេះ ផ្លូវចឹងសក់សមណាបងប្អូននេះនេះកន្លែងជំនុះនេះណាម៉ូតូនេះបងប្អូននេះបាទនេះកន្លែងជំនុះអូដល់កបងនេះឃើញទេបងប្អូនបាទបាទស្ដាយបាទស្ដាយមែនតើនៅក្មេងមែនតើបងប្អូនមិនសមសោះនេះមិនតិចហ្នឹងបាទនេះកន្លែងឈាមកន្លែងឈាមនៅហ្នឹងបងប្អូនហើយគេសារកន្លែងនេះគឺធ្វើផ្លូវបងប្អូនធ្វើផ្លូវបាទធ្វើផ្លូវអញ្ចឹងហើយធ្វើឲ្យក្នុងការឆ្លងធ្វើដំណើររៀងពិបាកវាទូចង្អៀតអញ្ចឹងណាបងប្អូនបាទអញ្ចឹងហើយធ្វើឲ្យលំបាកបាទក្នុងការធ្វើដំណើរហើយស្ដាយមែនតើណាគាត់បាទជាក្រុមការងារ911ហើយគាត់ជាអ្នកដឹកបាទតបបាទទៅជួរមុខទៀតហើយក៏ដូចជាបាទមានការដឹកគ្រឿងឧបភោគអីហ្នឹងទៅដល់ជួរមុខជួរមុខតែម្ដងស្ដាយមែនតើបងប្អូនណាពិតជាស្ដាយមែនតើបាទគាត់ឈ្មោះផុនចន្ទរិទ្ធបងប្អូនបាទផុនចន្ទរិទ្ធអូយសោកស្ដាយមែនតើបងប្អូនណាបាទឥឡូវយើងឃើញថាក្រុមការងារអេបគៀមគិតឡានបាទ911គាត់បានចោះមកដល់បាទក្រុមការងារមួយគាត់ហ្នឹងបានចោះមកដល់ទីតាំងឯកាហើយក៏មានការអុជធូបបាទនៅហើយព្រលឹងគាត់ឲ្យទៅធ្វើបន់នៅស្រុកកណ្ដាលគាត់ណាត់ដងបងប្អូនបាទបាទហេតុការណ៍នេះកើតឡើងនៅវេលាម៉ោងតាំងយើងធ្វើការសួរនាំតាំងវេលាម៉ោង7ជាងប៉ុន្តែគ្រាន់តែរកក្រុមគ្រួសារដឹងហើយក៏ដូចជាសាច់ញាតិក៏ដូចជាក្រុមការងារដឹងតុងដឹងរយៈពេលប្រហែលជាម៉ោង9ជាងនេះទេបាទ9ជាងនេះទេហើយឥឡូវគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយតែមកប្រព្រឹត្តភ្នែកបងប្អូនបាទសោកស្ដាយមែនតើបាទមិនគួរទេបាទឥឡូវខ្ញុំបាទសូមបិទបញ្ចប់ការផ្សាយទៅមីសិនរកកំហុសខុសឆ្គងចង់ចំណុចបណ្ណាប្រការណាមួយសមរម្យក៏សូមខន្តីអធិស្ឋានខ្ញុំបាទអស់គ្នាផងដែរកណ្ដាលពេលនេះខ្ញុំបាទគឹមឡងរួមដល់ក្រុមការងារលំអរកាយគ្រួសូមអរគុណ។